ហើយម៉ែនឹងអញ្ចឹងដែរ ប៉ះកូនអកតញ្ញូបែរជាខឹងកូនឯងដូចកូនគេ កូនគេគេដឹងគុណគេ គេនាំជូនម៉ែគេឪគេ គេធ្វើបុណ្យឲ្យកូនឯងកុំឲ្យដែលបានមួយសេនតែបន្ទោសកូនទៅ បន្ទោសកម្មអាក្រក់របស់យើង ខំធ្វើមកបានជួបកូនមកអាក្រក់អញ្ចឹងណាញោមណា ដូចកាយពេកហ៎ដឹងទេញោម ទេរាល់ថ្ងៃតែអញ្ចឹងទេណាញោម ខុសត្រូវឯងចាំទេទូរស័ព្ទប្រាប់លោកផងតើហ្នឹងហើយ។ ចឹងកុំបន្ទោសរឿងកូន កុំបន្ទោសរឿងម៉ែឪ បន្ទោសកម្ម។ ពាក្យមួយតែអញ្ចេះ ឡានភ្នំជុំសពឥតស្ងប់រពី សម្បត្តិទាំងឡាយឥតស្ងប់រលក មេឃមិនស្រឡះឥតខ្វះពពក មាសសុតមិនយកទៅរកដុំថ្ម សាពូជមិនដោះទៅបន្ទោសក្រប ជាងសាមិនជាប់មកបន្ទោសសំណោះ ស្រមោចរុំនំទៅបន្ទោសស្កក ដេកទៀងឆ្លោះកកមកបន្ទោសខ្នើយ។